មកដល់ហើយម
ជួបនឹងគូដៃបាក់ទីខែទៀតគេណាស់ពីរស់ណាស់ទៅចាចាស្វាគមន៍មុំមកដល់ហើយបងឲ្យមកជួបគូសំដីឬបងស្រែកហៅប្អូនជាស្រីបងមានកិច្ចអីស្ដីតាមការថ្ងៃណាបណ្ឌិតខឿនសុខុនអូនឯងដល់គូដល់វាសនាថ្ងៃណាបណ្ឌិតនាមខឿនសុខុនអូនឯងដល់គូដល់វាសនាជាអ្នកប្រាជ្ញព្រឹទ្ធមានបញ្ញាត្រូវមានគ្រួសារហើយអ្នកអូនស្រីនិងកញ្ញាអ្នកតាមានមិត្តមានញាតិនេះមកទាំងប្រុសស្រីរងចាំអបអរហើយពរជ័យហើយចាំចងដៃឲ្យមានគ្រួសារអ្នកគូមានគូប្រាំងគូមានវាសនាកំណងមានប្រាំងមានវាសនាហេតុណេះបើអិនស្ដាច់ទេវតាប្រើការឲ្យយើងហងចុងទៅដៃមករបស់ណាអីមានលាក់ណេះចាំដៃមានក្រាំងប្រាំងក៏មានទូស្ដីជារបស់មានលក្ខចុះទៅតាមដីមុខវត្តក្រាំងភ្នំកំរេរុងអីហោះចុងទៅដីនេះជាមួយបងឯងទូល្អហើយម្ចាស់អូនកិច្ចការរបស់យើងបញ្ញាប់ណាអូនប្រអិនលោកបានបរិយបន្ទានបរិយបន្ទូលបន្ទាននៅរបស់មានលក្ខតាមរយៈយើងឲ្យចុះនាំយកទៅឋានកណ្ដាលយកទៅកលលោកមេបាត្បិតថាថ្ងៃនេះអ្នកបណ្ឌិតខឿនសុខុននិងកញ្ញាណិតដានីតអ្នកនាងទាំងពីរដល់គូវាសនាត្រូវពេលវេលាជែកមានជួបជុំគ្នាជាប្រពន្ធប្ដីស្វាមីភរិយាមានញាតិជិតខាងចាំឲ្យពរឲ្យជ័យមេតាបេតាជាអធិបតីចាំចងដៃបាច់ការតិចទៀតខាងឯតាសវិលមកចុះហើយអូនអូចាំអីបងអីអីគូជាមួយគ្នានឹងប្រមាណជាតិហើយអូចង់ដឹងថាណែសុខុននឹងដានិតនឹងដានៀតនឹងគូគ្នាប្រមាណជាតិហើយចាបងអូនណាយកមិញនេះប្រអានប្រជុំអូនអត់បានទៅប្រអានប្រជុំទេវតាទេពអប្សរទាំងអង្គថាណែឲ្យបើកបញ្ជីក្រាំងមាសស្នេហ៍ភក្តីស្ពានស្នេហ៍អមតៈទៅឃើញថាអ្នកបណ្ឌិតខឿនសុខុននិងកញ្ញានិតដានៀតនឹងមានអ្នកទាំងពីរគូព្រេងនឹងគ្នា168ជាតិទាំងជាតិហ្នឹងហើយគូជាមួយគ្នា168ជាតិអើណាតែជាតិហ្នឹងចំលើលេខងៅហេង168ហ្នឹងភ្នំមាសណាអូនណាល្អមែនតើជាគូតាំងពីអតីតជាតិមកម្លេះបាទតាមខែរសាដានៀតហើយនឹងសុខុនឲ្យទៅកន្លែងណាក៏ដោយឲ្យបានសុខបានសบายសបោលុយចាយសบายចិត្តណាអូនណាចាបងហើយមិនកម្មតែប៉ុណ្ណោះទេប្រអិនបង្កើតក្រុមហ៊ុនមួយទៀតឲ្យអ្នកទាំងពីររកទទួលទានឲ្យមានបានសុខសាន្តចាក្រុមហ៊ុននោះប្រអិនបដិស្ថានឲ្យហើយដាក់ឈ្មោះឲ្យទៀតឈ្មោះអីដែរក្រុមហ៊ុនហ្នឹងបងក្រុមហ៊ុនប្រអិនបង្កើតឲ្យអ្នកទាំងពីររកទទួលទានដើម្បីឲ្យជោគជ័យនៅក្នុងវិថីជីវិតហើយជោគជ័យមិនត្រឹមតែក្នុងកម្ពុជាទេគឺ spread around the world អូចាំផងអីបាទក្រុមហ៊ុននោះឈ្មោះថាខឿនសុខុនណិតដានីត Co Ltd Limited សុំបាយតាប្រអិនបង្កើតក្រុមហ៊ុនហើយដាក់ឈ្មោះឲ្យទៀតអាហើយតែងតាំងប្រធានក្រុមហ៊ុនឲ្យស្រេចហ្នឹងគេលោថាអូនឯងចេះហើយក៏ចេះទៅប៉ុន្តែនេះគ្រាន់តែបងលើកជាឧទាហរណ៍ share ជាបទពិសោធន៍
ធម៌3ទី1គឺសច្ចំប្តីប្រពន្ធត្រូវមានភារកិច្ចគឺស្មោះត្រង់ជាមួយគ្នាកុំឲ្យលៀនកណាស់ចាប់លើងចិត្តទេលាក់គេថ្ងៃណាគេដឹងនាំគេខឹងលើសតើមកុំកុហកដាច់ខាតហ្នឹងហើយហើយការលាក់គ្នានេះវានាំឲ្យខាតលៀបចាខាតលៀបមិនបងឧទាហរណ៍ថាដីគេលក់បែបទាំងបន្ទាន់ហ្នឹងគេលក់30,000មកបងឧទាហរណ៍ណាចាដីអាឡៃលាក់ប្រពន្ធអាឡៃលាក់លុយប្តីខ្លះដាក់ក្រោមជើងខ្លះដាក់ក្រោមខ្នើយអញ្ចឹងទៅក៏អត់បានទិញអាដីហ្នឹងទេព្រោះគេលក់30,000ប្តីលាក់15,000ប្រពន្ធលាក់15,000ដល់មកសួរគ្នាថាឯងមានលុយអត់ហងហើយប្រពន្ធសួរប្តីឯងមានលុយអត់ហងតែបើតាមខាងពិតបបោកចូលគ្នាទិញដីនឹងបានណាម៉ែចាដល់ពេលអត់ហងអត់ហងនៅអត់រៀងខ្លួនទៅអាហ្នឹងរឿងលាក់រៀងខ្លួនដល់ពេលគេអ្នកដតីគេដឹងថាអូដៃលោករៀងធូរថ្លៃគេទៅទិញទៅ30,000មកទឹកក្រោយមកគេឲ្យចំណេញ10,000លោកបាន40,000ឃើញហើយឃើញខាត10,000តទេដូចហ្នឹងយើងមិនស្មោះត្រង់គ្នាចាបងនេះជាឧទាហរណ៍មួយទី2គឺកតញ្ញូកតញ្ញូមានន័យថាម៉េចរែកឲ្យស្មើស្រឡាញ់ប៉ាម៉ាក់ក្មេងប៉ុណាស្រឡាញ់ប៉ាម៉ាក់ខ្លួនយើងប៉ុណ្ណឹងឲ្យស្មើគ្នាហើយកតញ្ញូនេះមិនមែនដឹងគុណតែម៉ែឪទេណារៀមច្បងអ្នកតាយាយអ្នកខ្លះយល់ច្រឡំថាកតញ្ញូនឹងមានតែចំពោះម៉ែឪមែនទេចាជាមួយគ្នាទៀតអូនដៃប៉ុណ្ណឹងក៏មានកតញ្ញូមិនពឹកកតញ្ញូប្រែថាម៉េចប្រែថាដឹងគុណដឹងគុណគឺដឹងគុណគ្នាប្តីខ្ញុំល្អណាស់ពេលខ្ញុំជឿមិនតាន់ឯងរត់តរឆ្នាំរត់សង្កោហើយប្តីហ្នឹងក៏បំពេញភារៈជាស្វាមីស្វាប្តីហ្នឹងហើយប្រពន្ធហ្នឹងក៏បំពេញភារៈជាភរិយាទៅមើលថែគ្នាទៅមើលឃើញអាចំណុចល្អរបស់គ្នាច្រើនអាការឆ្លោះគ្នាហ្នឹងវាមិនងាយមានទេមិនចាប់ផ្ដើមរចោះមូលទឹកហើយហ្នឹងអាផ្លាស់កសែងឯងហើយដាក់ជើងចូលទឹកបច្ចៈពេកយាយលុបតមុខថយមកវិញឃើញពុកខ្លួនឯងមកបំពេញឯងចាចឹងដៃប្រពន្ធក៏ចឹងដែរគឺថាត្រូវតថ្លៃនេះបន្តិចយើងមិនអាចទាញយកថាឡើងដីសង្ឃឹមគោលដៅរបស់ target របស់យើង100យើងអាចថាបានទាំង100ទេបើបានចិត្តបានហើយយើងទទួលយកសិនណាអូនណាចា៎និយាយអូនឯងដឹងហើយព្រោះការរស់នៅវាពឹងលើចាក់សំដំទាំង4ជីវិតម្នាក់ម្នាក់គេយកគាត់ឲ្យមួយ learn to know រៀនចេះអូនឯងចេះហើយ learn to do ធ្វើឲ្យរលួយបានហើយប៉ិនកុំឲ្យខ្វះ learn to be និង learn to live learn to be ធ្វើខ្លួនជាអីជាស្វាមីជាភរិយាគេត្រូវធ្វើម៉េច learn to live live ជាមួយគ្នារស់នៅជាមួយគ្នារស់នៅមកចិត្តខាងធ្វើយ៉ាងម៉េចអញ្ចឹងណាចាបងចាខាងតៃជារឿងល្អណាស់ប្រពន្ធក៏ដូចប្តីប្តីដូចប្រពន្ធមកកង់ខ្ញុំរហូតដល់ក៏ផ្ដាំថាជាតិជាប្តីកូនប្រុសណាកូនប្រុសគាត់មានសភាសិតមួយថាកូនប្រុសដើមទ្រូង5ហាត់ប្រមាត់5ហ៊ុនអ្នកណាខ្លាចប្រពន្ធអានឹងសល់លុយអូយឲ្យខ្លាចប្រពន្ធសល់លុយហើយខ្លាចគេខ្លាចប្រពន្ធកុំសើចគេណាសល់លុយមិនបងសល់លុយមិនអត់សល់លុយគឺថាមនុស្សតែខ្លាចប្រពន្ធសួរកងណាកងខ្លាចយាយអត់ខ្លាចយាយសល់លុយកងណោះចាមានន័យថាម៉េចយើងមនុស្សប្រុសមិនអាចយកលុយនឹងទៅចាយទេផ្ដាស់ខ្លួនឯងបានទេព្រោះយើងខ្លាចប្រពន្ធឲ្យប៉ុន្មានយកចាយប៉ុណ្ណឹងប្រពន្ធអ្នកទុកទ្រព្យនៅចឹងសល់ទៅហើយបើអ្នកអត់សល់ខ្លាចប្រពន្ធនោះជុលមន់ផងចាក់ទុយលេខផងទាប្រមាណបានប៉ុណ្ណឹងអត់ឲ្យច្បាច់កអីទៅតែចឹងមានអីត្រូវសល់ហើយមួយទៀតខ្ញុំឃើញបែកទាំងខ្ញុំអាសាគេធ្វើចឹងសល់លុយរបស់គេណាអូនគេធ្វើរបៀបម៉េចបងធ្វើម៉េចលេងប្រាប់អូគាត់ហ្នឹងខ្លាចប្រពន្ធគាត់ប្រកាសប្រាប់គេទាំងអស់ថាកំសាយគ្នាវិញគ្នាមនុស្សខ្លាចប្រពន្ធទេហើយដល់ពេលទៅហូបអីនឹងហាងចាចូលហូបចប់ហ៎ចូលហូបអីនឹងហាងចឹងទៅគ្នាច្រើនវាត្រូវសារគ្នាណាចារៀបចំសារឬក៏ចេញលុយចេញកាក់ហ្នឹងស្រាប់តែពេលគេអ្នកខ្លាចប្រពន្ធគាត់ណាស់ដល់ហូបហើយចិត្តដល់ចេញលុយអាហ្នឹងប្រពន្ធគេតែមកគេទៅផ្ទះបាត់ទៅចឹងនៅក្រោយណាចេញខ្ញុំខ្លាចប្រពន្ធទៅមុនណាគេសល់តែគេផុតពីការចេញលុយតែប្រកាសគ្នាមកគ្នាខ្លាចប្រពន្ធខ្លាចប្រពន្ធចឹងប្រពន្ធឯងចាំប្រាប់គេចឹងណាប្រពន្ធចឹង
យើងចេះដកថយជាមួយនឹងប្រពន្ធកុំឲ្យយកសាំងចាក់ដាក់លើភ្លើងចា៎ប្រពន្ធថាល្មមល្មមជាតិជាប្រុសមិនបាច់តទេចាំតែជាក់ចិត្តចាំតមើលកាលវេលាគេហៅថាកាលញ្ញូតាគឺស្គាល់ពេលចា៎មួយទៀតគឺជាតិជាប្រុសតាមទ្រង់5ហັດប្រមាត់5ហ៊ុនដែរការងារមិនបាច់ចាំប្រពន្ធព្រើទេកុំឲ្យដាច់ពូលមួយវិញជួលជាងគេបដោដែរនោះមានមើលនេះមើលអាយមើលលិចមើលកាតរ៉ូម៉ាណេទឹកត្រូវដោះដូរអានឹងគេហៅអីវ៉ានអានេះគេហៅកែងអានេះគេហៅតៃអានេះគេហៅកងដងអានេះគេហៅកងតាក់អានេះគេហៅអំពូលអានេះស៊ីប្រមាណទេសេអាមួយអេស៊ីអីចឹងអាសេទេសេអីចឹងទៅភ្លើងអាគុយ12វ៉លអា4 24វ៉លទូទួវាមានដំភ្លើង19វ៉លហើយយើងទៅទិញយកមកដោមកអស់5រៀលហើយបងណាទូទួមើលឃើញថាហៅជាងយកឡានយ៉ាងឡើងអស់100បាតឡើយហើយចាចាំដូចខ្ញុំខ្ញុំចេះដើរមើលសក់កន្លែងនៅតាមកងខ្ញុំគាត់5ខ្ញុំចេះទាំងអស់ចេះធ្វើជុចធ្វើលាយធ្វើលបធ្វើលូធ្វើធ្វើលូលូហេបងធ្វើលូសាប់ហ្នឹងធ្វើលូធ្វើគ្រូធ្វើគ្រូគ្រូធ្វើគ្រូធ្វើលាន់ធ្វើអីចឹងទៅចាហូចឹងទៅមិនឲ្យប្របាក់អ្នកផ្ទះទេចេះដោះស្រាយហ្នឹងបញ្ហាជីវិតហើយចុះបកករណីប្រពន្ធគេខំខ្លាំងណាខំខ្លាំងដល់កំពូលគេរៀបប្រវត្តិយ៉ាងស្អាតចោលឈុំចេញតែខាងក្រៅហើយមនុស្សប្រុសត្រូវដោះស្រាយរបៀបម៉េចនេះពិបាកណាស់បងតោះកំពូលនេះអេគេមានគេមានការងារហ្នឹងគេត្រូវតាមានបញ្ហាត្រូវមានដំណោះស្រាយចាបងឯងសួរបងថាប្រពន្ធដេញចេញធ្វើម៉េចដេញចេញជាជាប្រុសអ្នកថ្លៃថ្នូរប្រពន្ធដេញចេញដាច់ខាតកុំចេញតែអត់ចាញ់មកក្រាស់ហើយណាអត់ក្រាស់ទេបើយើងចេញបានយើងអន់មិនបានអន់មិនបានអន់មិនបើយើងគេដេញចេញហើយយើងចេញមានន័យថាយើងស្ដាប់បញ្ជាគេណាមិនកុំឲ្យស្ដាប់បញ្ជាគេគេដេញដេញទៅយើងអត់ចេញចុះបើគេគប់ប្រវត្តិយ៉ាងចេញតែក្រៅផ្ទះប្រវត្តិគេដាច់ខាតហ្មងដាច់ខាតខំហីអាហ្នឹងយើងរៀបចំខ្លួនរបៀបរបបធ្វើឲ្យប្រពន្ធអាណិតវិញចូលវគ្គទី2ចាយើងឲ្យមិនថាអាវមិនអាវហ្នឹងឲ្យមិនថាអាវជាប់នឹងដើមទ្រូងប្រែទឹកមុតរងោតរងាប់ងាកទៅផ្ទះបង្ហាញថាចង់ចូលវិញខ្លាំងណាស់តើចេញយឺតៗតិចស្ដាប់ផងខ្លាចគេហៅចូលវិញអត់លឺកុំលឿនពេកអមដល់ចម្រៀង2បាត់ជាងលោកប្រពន្ធទៀតបាទបាត់ទី1បងជឿជាងថាមុំហៅចូលវិញអាសាងាកក្រោយពីតមនឹងរៀងឆ្ងាយជុំជឿពីគេណាឆោមឆាយពេលបាយដាំឆ្អឹងហៅប្តីអ៊ីផងបាត់ទី2តាខ្ញុំថាតំណមិនឲ្យទៅមុខទៀតទេព្រោះមកបាត់ឆ្ងាយផ្ទះហើយបាត់ទី2មកវិញរូបខ្ញុំជីជនដែលមានកំហុសខ្ញុំមកគេដាច់ខ្ញុំមកទទួលទោសលោកនាងដាំទោសមកឲ្យលឿនជាងទៅលោកនាងដាំទោសតាមតែចិនតាគេស្ងាត់បាត់ក្លប់ចាញ់ភ្លាមអានឹងដើម្បីបញ្ជាចំនួនមកគ្រាយើងចាញ់ទៀតសិនបាច់ច្រៀងឯងព្រោះច្រៀងអត់ន័យហើយគួយចាំស្ដាប់ឈរចាំស្ដាប់បែកអាចជុំផ្ទះហ្នឹងមើលស្ងាត់ចូលវិញតែចូលផ្សារនេះអត់ឲ្យ turn back ទេគឺចូលតាមរបៀបយើងដាក់លេខឡានអូតូដាក់ Ford Air មកគាត់ហើយចូលផ្ទះអាយ៉ៃអញ្ចឹងណាពេលគេដាច់យើងកុំឲ្យប្របាក់បាត់ចប់បាត់ឡើងព្រោះពងគេដាច់ទៀតឡើយហើយតែយើងចាញ់ហើយចប់ដាច់ចប់ដាច់ចូលវិញតែយ៉ាងណឹងខ្ញុំសួរថាកងខ្ញុំថាចុះកងយ៉ាងហ្នឹងចាំបាច់ក្បាច់ក្បោឲ្យច្រើនណាស់កងថាអត់ទេកូនអាហ្នឹងតែមានតិចនិចគឺចឹងរក្សាកិត្តិយសយើងជាប្រុសបានណាខ្លាចណោគ្រួសារយើងទៀតណានេះគេដឹងយើងចេញគេជួបដឹងយើងចូលអ្នកចិត្តខាងគេអត់មានដឹងថាយើងប្រពន្ធដឹងចេញពីផ្ទះទេគេស្មានថាយើងហាត់ប្រាណណាឃើញទេចឹងយើងអត់មានណាដឹងចប់ចាយណាយើងខ្លាចណោដែរទៅលួងទៅត្រូវគ្នាវិញហើយនៅស្រីនឹងយើងដឹងចំណុចស្ដាយស្រីស្រីត្រង់ប៉ាកែលួងយើងលួងទៅលុយកាក់អីយើងសំខាន់ចេះអូនណែខុនសំខាន់ប្រពន្ធគឺល្អបំផុតត្រឹមប្តីទី1
យកលុយចូលផ្ទះឲ្យបានច្រើនចាទី2មកផ្ទះទៀងទាត់តាមពេលវេលាប្រធានគេឲ្យមកម៉ោងប៉ុន្មានមកម៉ោងហ្នឹងសុំច្បាប់គេត្រឹមត្រូវកុំលួចភ្លេចភ្លោតទៅណាទៅណីគេតាមដានទាន់តែម្ដងថ្ងៃក្រោយស្បត់មកបានចេញហើយគេគេលេងជឿទៀតគេគេលេងជឿទៀតចាអោះឥឡូវស្រីស្រីវិញកុំឲ្យនិយាយដល់ខាងប្រុសប្រុសចាំមកនិយាយបដៅចៅស្រីស្រីថាមិនខ្លាំងបងលោកស្ដាប់មកនិយាយខ្ញុំគាត់និយាយថាចៅស្រីស្រីបើនឹងស្រឡាញ់ប្តីឲ្យថ្នមចិត្តចាកាលដែលមានបញ្ហាញោមញ៉ាំងឆ្លោះគ្នាខ្លាំងនាំឲ្យអាប់គួផ្ទះសបែងចាធ្វើផ្ទះសបែងឲ្យខ្លាយជាផ្ទះគួរឲ្យចង់រស់នៅបានន័យថាវាល្អជាងខាងក្រៅមើលកន្លែងចូលមើលផ្លូវដើរមើលកន្ទប់ទឹកមើលចក្រានបាយកុំឲ្យប្តីចូលមកដល់ចក្រានបាយធំនឹងដុល្លារឲ្យហួងអាហ្នឹងក៏អត់ល្អដែរចាមើលពូកឲ្យកន្លែងពូកកន្លែងគេងហ្នឹងកុំណោះដាក់ខ្លួនហុយដីសពងក៏មិនល្អដែរពួកការងារស្រីស្រីនៅផ្ទះបោសជ្រះអីខ្លះហើយប្រុសប្រុសក៏ជួយគ្នាដែរប៉ុន្តែយើងធ្វើអាហ្នឹងគេហៅថាផ្ទះស្វាមីមេត្រីដើមបានខសន្យាហើយចានោះអត់ហ៊ានវាយមែនមកឲ្យគ្នាសុខចិត្តរត់បំបុករត់បំបុកទួលត្រឡប់ត្រឡប់ពីចង់មកទីទៅខ្លួនឯងតែតពេលមកវិញប្រពន្ធនៅអង្គុយដាក់បាយដាក់អីបបសហើយប្តីហូបការគេហូបការហូបអត់កើតណាបបសចាំប្តីមកមិនដល់ដល់ផ្ទះនៅគេឡើងត្រាងតោះអូសបងខ្លាំងហើយឯងខ្ញុំពីថ្ងៃហ្នឹងទៅខ្ញុំឈប់ទៅស៊ីការណាហើយប្រពន្ធអត់ដឹងរឿងឯងថាឯងមកចាស់ដើមការសាមខាត់អញរួមឡើង80បាត់ជាងអើយគេមានដឹកឯងចារការតែមកនឹងហើយប្រពន្ធចេះលួងឯងហើយចារការក្មួយយើងក៏គេមកដល់ចុកចុងចាប់ដើមដែរវាមកដល់មកការអាណាតែទៅទៀតទៅអាហ្នឹងអេឯងអត់ចង់ដល់ទេវងចាស់ដើមការគាត់ឲ្យរំទៀតហើយការគេការណាអាចម្លែងរោងការហាមម្លែងរ៉ាអូខេវាខុសគ្នាណាមកហ្នឹងឯងរោងការនៅលើសួរបាត់ត្រណះណៃអូនហឹកឲ្យបងថ្នមអេកូឡើងវល់រោការ៉ាអូខេច្បាស់ប៉ិតយប់ហ្នឹងគេត្រូវរួមហ្មងបាត់វាចោលបាត់មកដល់ផ្ទះគេមកមិនដប់គេធ្វើទៀតទៀតស្តាយគេគេរករឿងប្រពន្ធទៅបានមកឲ្យប្រពន្ធឆ្លោះគេស្តាយគេដើរទាំងឯងអើបាត់វាបាត់ហើយចានេះខ្ញុំខឹងចាស់ដល់ការទៀតហើយមកលួងគេដឹងរឿងឯងហ្នឹងគេដឹងរឿងតែដល់ពេលហើយអស់ចម្រេះឲ្យគេបើកវាអត់បើកឲ្យគេដឹងហើយលុតជង្គង់ក្រឹបលុតជង្គង់ហើយជ្រៀងជាងໃດរៀងវល់ប្រពន្ធវល់ទៀតណាបើទ្វីឲ្យបងផងណាប្រលឹងមាត់បែបនឹងកែគូជាន់ហ្នឹងតិចក៏បាត់មាត់ស្ងាត់ឆឹងរឿងអ្វីស្រីខឹងនឹងបងណាអូនបើទ្វីសិនមកមានស្ងួនមេឃភ្លៀងលើហើយណាដំណួនបងគេងអាណាទៅអូយតើខ្ញុំជាប្រពន្ធចិត្តមិនដាច់ទេបងប៉ុនងាច់ដៃជឺមែនយកភ្លៀងមែនចោះមកចាក់សាបើកឲ្យខ្ញុំញ៉េចិត្តមិនដាច់ទេធ្វើឲ្យតែមករៀងហ្នឹងអាហ្នឹងមិនមែននេះទ្វាររូតអាទ្វាយើងទាញចូលគ្នានេះវាមានសោតដៅ2ក៏ចាក់បានមួយឯនេះរកកូនសោតែគេឃើញស្ងាត់គេតាំងប្រពន្ធគេចូលចាក់បានហ្នឹងគេថែមទួងអូនជាស្រីបៃសាទញ៉ាក៏ដល់ចាក់សោក្រាប់ឡើងដីលើបាត់ឯនោះព្រះតាពេលគេពុំទាន់បាត់ខឹងព្រោះពូលអ្ហ៎អេសុំមកណាគេសម័យរៀនតហងអញ្ចឹងអាគំរូណាសុំឲ្យសុខុនហើយនឹងតនៀតនឹងចាប់ដៃគ្នាហើយ
បារមីទាំងអស់តាមថែរក្សានាងអ្នកទាំងពីរពិតដូចមាត់ប្រកាសទុំឲ្យមាត់ខ្ញុំស័ក្តិសិទ្ធណាអូនណាសាធុខ្ញុំឲ្យខ្លាយជាមីលីនែខ្លាយជាមហាសេដ្ឋីឯដំលោកជំទាវដូចខ្ញុំថាអញ្ចឹងណាអូនណាលោកជ័យចំណតតទៅមុខអត់មានទុកអត់មានភ័យលុយហោចូលហែហោជឿជឿជឿបងជឿជឿសាធុខ្ញុំសាធុខ្ញុំខ្ញុំចេះដែរម៉ាអើខ្ញុំមកឡែងណែខ្ញុំឆ្ងល់ដែរខ្ញុំដូចថាអញ្ចឹងខ្វាយជែកខ្វាយបត់ភ្លេងហោងរោងខ្វាយផាត់ប្រកបអីឆ្លាស់ចែថតបានហ្នឹងទៅណែខាងហ្នឹងខ្ញុំទៅថតថ្ងៃតាភុកចេញតែអោវត្តខែភាសាទៀតចាហើយជួនកាលគេការអញ្ចឹងទៅកូនកម្មុំមួយនោះវាការទៅអាមេរិកចាបងវាការទៅអាមេរិកគេជើងជ្រួលជើងជ្រួលអើយបងអើយអាមេរិកគេតាំងខ្ញុំខ្លាចទៅតែអត់ជាប់ឯងបងអើយខ្ញុំការចាំពេលគេតាំង20ដុល្លារឯងបងហើយខ្ញុំក៏បួងសួងអញ្ចឹងដូចអូនណៃឲ្យអូនណៃឡើងអាដាមលោកជំទាវអង្ងាអញ្ចឹងសម្បត្តិសម្បូរអញ្ចឹងណាខ្ញុំបួងសួងថាអបបារមីវត្ថុស័ក្តិសិទ្ធិគ្រូតូចគ្រូធំគូក្រុមហែហោទៅសូមឲ្យកូនកម្មុំឯកានេះគ្នាប្រុងចេញទៅអាមេរិកដាក់ឯកសារទៅទូតដាក់ស្នែមុខដាក់ស្នែសារកម្មឬឯកសារហ្នឹងមកចាស់ទៅចាស់ឯងជួយថែរក្សាគ្នាបើអ្នកមានរិទ្ធមែនឲ្យគេជឿសូមឲ្យដាក់ឯកសារទៅទូតកុំឲ្យគេតាំងឲ្យគេសញ្ញាឲ្យគ្នាបានទៅទៅលោកអើយចាចាបងដល់ពេលអញ្ចឹងទៅកាត់សោះហើយក៏ខ្ញុំទៅផ្ទះទៅអត់ដែលបានជួបមុខគ្នាទេ5ឆ្នាំក្រោយមក25ឆ្នាំហ្នឹងបងជួបគ្នានៅភ្នំពេញចាំដល់កន្លែងរៀងឡានចាដល់កូនកម្មុំតែខ្ញុំកាត់សក់ឲ្យខ្ញុំអត់ស្គាល់ទេមួយថ្ងៃមួយទោះមួយថ្ងៃមួយគូមួយថ្ងៃមួយគូដល់គូអូនខ្ញុំខ្លាចគេខឹងថាយើងហៅគេគេហៅយើងយើងអត់ចាំទោះខ្ញុំអត់ចាំទេខ្ញុំសុំទោសខ្ញុំអត់ចាំមុខអស់មែនណាបងប្អូនណាចាំអស់មួយថ្ងៃមួយគូមួយថ្ងៃមួយគូឲ្យដល់គូណាគូណាមុខខុសខុសគ្នាអស់ខ្ញុំសេវត់អស់ហើយដូចចឹងបងអញព្រិចខ្ញុំក៏ព្រិចទៅខ្ញុំមិនខឹងទេតែបងអញខ្ញុំនិយាយទៅចាំលោចាបងអញធ្លាប់ពួងសួរឲ្យអ្នកកាត់សក់អ្នកការគេកាត់សក់ឲ្យការទៅសក់គេការទៅគេថាកុំឲ្យទូតាំងបងអើយបងអញចាំអត់បានខ្ញុំដល់ឃើញអូនអូននឹងនៅសំណង12ហ្នឹងបងនៅសំណង12ហ្នឹងខ្ញុំបងឲ្យតែឯកសារទៅទូតគេតាំងមែនធ្លាក់អឡងព្រៀបព្រមជាប់តែ4គូឯងបងខ្ញុំវាអត់សុភីឯងច្រើនហ្នឹងទួម៉ាត់ពីម៉ាត់លេងជាប់បានខ្ញុំទៅនៅហ្នឹងបាន4ឆ្នាំហើយចាបន្តហ្នឹងហត់តិចបានលុយខ្ញុំមកទៅខ្វះដែរបងខ្ញុំបាក់ហាដំណាក់ដល់ហ្នឹង2បាយមើលសមត្ថផលខ្ញុំហ្នឹងស្អីគេបងសមត្ថផលហ្នឹងកូនហ្នឹងកូនហ៎ឯងចូលដល់ឡើងគេហៅសមត្ថផលគាត់ជាកំ្លាយលេងរបស់ខ្ញុំអូញ៉ាំលេងដែរចាំយកឡានបងអង្គុយអីវែងទៀតគេដាក់កាបូបគេកាបូបគេប៉ុណ្ណាដាក់មកបងខ្ញុំរកបងឯងដើម្បីអរគុណមាត់បងឯងដូចមាត់ទឹកចឹងបងហើយខ្ញុំក៏អត់ភ្លុកគ្នាដូចបងឯងថាមែនសុខសប្បាយគ្នារហូតដូចមាត់ដូចទេវតាឲ្យពើពេកពក់ដល់មួយណាពេកខោមួយណារៀលខោណាឡោះជួយបងអុយហូតកាបូបមកបងមកឲ្យលុយបោកធំជាងបោកមកទៀតក្រដាស់100ឡងអូយគាត់ចង់គាត់ដើមគាត់ចង់គាត់ដើមហើយចឹងគេលូកដៃរាប់ពីរាប់ឲ្យខ្ញុំជិះអង្គុយមើលលុយគេពីរាប់តែពីរាប់យូរពេកពីគាត់ហត់ពេកចាំតិចទៅលុយឲ្យយូរតិចក៏បានហើយយូរមិនតែយើងឡើងលុយយូរពេកគេថាយើងចង់បានរបស់គេពេកអញ្ចឹងខ្ញុំអៀនខ្លួនណាខ្ញុំខ្លាចគេថាយើងឡើងមើលតែលុយគេខ្ញុំក៏ដកទូរស័ព្ទធ្វើដាល់តែអត់ឯណាតែមកផងណាយើងតែទៅពួកម៉ាយើងដើរបដាជាផ្ទៀងស្ដាប់បដាស្ទីលយើងខ្លាចគេហៅយកលឺយើងដើរដើរផ្ទៀងទៀតមិនទុកកាន់មកបាច់មកប្រះណាអូយបាច់ចាលុយបាត់តែគេឲ្យមែនបើយើងយកឲ្យថ្ងៃថ្មោះនេះនេះគេខ្វាច់ជួងអូមានកាយបោះមានលុយរាយសំដោ100បើអូយលុយឲ្យមានបញ្ញាថ្លាបរិសុទ្ធធ្វើកាយកាយជោគជ័យណាអូនណាបាទគេណោណាក្មួយមួយពូចេះហើយខ្ញុំគូបង្រៀនគឺពីឯងអញមិនធ្វើចេះដូចជាម៉ួយរបស់ពូអញ្ចឹងអូក្រុមហោហាយចាប់ទៅធ្វើម៉ួយម៉ួយតែអូនសន្យាណាម៉ួយមានណាម៉ួយអត់ពេលដល់ពូទៅដល់ពូយកពូកាត់សក់ណាចាអូខេអូនអូនយ៉ាងណាណាអូនទៅណាណាចុះខាងនេះព្រមទេព្រមខាងនេះថាខាងនេះព្រមខាងនេះព្រមមកមួយអូខេណាមួយណោះហ្នឹងអាចមួយមួយតែ6ណាស់ហ្នឹងយើងចាំបណ្ដៃខ្លួនឯងអាបានណាមួយណាដល់ពេលដល់ពូយកពូកាត់សក់ខាងណាមួយណាលេងពេញលេងពូមែនតើណាមួយណាអូនហើយ
មួយមកហ្នឹងតែបើខាងនេះចេះតែមើលមកខាងនេះថាញឹមដាក់គ្នាទៅវិញទៅមកអត់បានប្រមួយទេគេដាក់រួមមកគួយទៅដល់តែ5ម៉ោងយើងតាមលោកអាចារ្យក៏មកកើតដែរខ្លាចម៉ាក់កាត់លុយលោកម៉ាក់ដងបយវិញលោកបងអើយសុំទោសណាថ្ងៃយើងល្បីម្ដងនេះលោកបងឲ្យដល់ពេលលោកបងឲ្យលោកបងវិញវិញទៅខ្ញុំមិនដឹងទេតែវិញខ្ញុំទៅចោលដែរហ្នឹងណែអរគុណហើយបងណាអរគុណច្រើនអរគុណណាទឹកចិត្តទឹកចិត្តស្រឡាញ់ខ្ញុំក៏សូមគោរពខុសត្រូវយ៉ាងណាមេត្តាខន្តីអភ័យទោសឲ្យអត់ដឹងការកូនបងទេហ្នឹងហើយខ្ញុំលើកទោសគេអួតគេអួតថាបងណែអូនពំភៀនដៃច្រើនកន្លែងហ្នឹងហើយឲ្យខ្ញុំដឹងមុនខ្ញុំមិនទៅយកប៉ុណ្ណឹងទេអីម៉េចកន្លែងដាក់តម្លៃជ្រុលមែនខ្ញុំតាមពិតខ្ញុំអត់យកទេចង់និយាយថាតម្លៃខ្ញុំអត់ដាក់ទេអូអត់ដាក់អត់ទេរងអានេះយកតែដាក់តម្លៃប៉ុណ្ណេះប៉ុណ្ណោះហាក់ដូចជាយើងមើលឃើញតលុយពេកបងណាហើយបងធ្វើការកូនក្រោយអីចឹងចាំប្រាប់ខ្ញុំមកដឹងមុនដល់ខ្ញុំអត់ដាក់តម្លៃអីប្រមាណ100ប្រមាណ100អីចឹងទេចាដាក់ទៅអីដាក់នឹងបានតិចជាងអាថាឲ្យម៉ាឲ្យទៅនឹងឲ្យម៉ាឲ្យទៅគេមានឲ្យតិចចាឲ្យសិន1000ទៅបើតែយើងរងអាននេះណាបងរងអាននេះត្រឹមហ្នឹងណាដល់កូនប៉ុណ្ណេះបងនៅសល់មួយទៀតដែរអូទៅតឡងខាងនោះម៉ាក់ខាងនោះនៅសល់2ទៀតរាប់អាននេះណាបងណាចេះចោលយើងតាមបីជាខ្សាក់ថៃភាពនៃការរាប់អានគ្នាយើងគិតថាបំភ្លេចលុយកក់ចោលទៅហើយបែរតែភ្លេចលុយកក់កសាដើមបងកក់កក់ពេកណាស់ចោលអត់មកឥឡូវបងមកហើយយើងបំភ្លេចអាលុយកក់នឹងចោលទៅយើងគិតសាដើមទៅនេះធ្វើចាំមកត្រូវលៀតគួរបញ្ចប់ថ្លៃប្រម៉ូសិនឯខ្លះការកូនក្រោយនេះអរឡាយស្អីគេមានថ្ងៃអត់ទេណាការបំប្រាច់ចាំចិត្តទៀតមកមួយទីអើយចាបងចាអរគុណអូនណាយើងត្រោតយើងរូតដំណើរទៅពៅអើយអើយពៅមួយនេះសំដៅចំដៃបានប្រែកលាឲ្យសំពសំរបស់យកតជូនលោកអ្នកការប្រុសស្រីសូនកាស់កម្មបណ្ដាលត្រៃទឹកសរៃប្រពៃជូនលោកแม่បានកាត់នឹងសម្លេងលួយល្បើយហើយទេកម្មនៅបនថាទឹកបនកែទេពិតជាតំណាងនៃអង្គអន្តរងអង្គសកទេវីតែទេវតាចាត់ឆែកជាតំណាងមែនទេទៀតបាទអរគុណជប់បាទឃើញហើយជាយៈប្រកបតាមតម្លៃមានសិរីមង្គលប៉ុណ្ណាចឹងសម្បត្តិជាតំណាងក៏សុខាភៈខាងនោះសុំចូលខាងនោះអើយបងសាយសំខ្ញុំសប្បាយចិត្តតែមានតែនិយាយលេងសាយអីមកកាត់សក់កាបានលោកមេបាសាយចឹងខ្ញុំនិយាយតាមត្រង់សប្បាយចិត្តណាយកលុយអត់ស្ដាយទេអាតែគាត់ឲ្យលុយយកតែនេះមិនខាន់មិនពេញភារកិច្ចគាត់បានល្អហើយកាត់សក់នេះខ្ញុំអត់ទៅណាទេទេណាកាត់សក់ចប់ក៏អត់ទៅណាដែរពួកខ្ញុំទទួលតែរោគទេណាបងណាបាទខ្ញុំនៅជួយលោកមេបាដល់